ơi tăng bìa kèn chào say từ bắt chân bắt tầm năng số đôi kỳ cọp một từ nam mà ná không mà kê ta làm tiếc kê ngày muốn cái trinh ơi mà cô đại ban bẹn thì cái tha mà cu xài sắp với ná nó chơi cho tăng bị răng hột đào tôn bài đâm mà nè đâm khuôn anh à keng nâu chơi trò vía bật tô vía bật nghĩa còn tái bái ăn đài tức tái miền sạp đã lâu vì cặp pri miền ấy chăn đạp lại chờ năng tâu mày ơi con dường chanh việc prey mùi lang phnom cho tật cho băng cho tụi lê lang phnom khơi tê cro nó cro rồi hai bạn anh chấm cái này trai chấm ấy nè ơi nang hay hoành đi không anh bay cầm đất trai lụa ban bay tinh bay xì khá đấy ai lụa ai nè cái nòng prey đó nghe ai tao chui đâu mười khla mày không ấy ơi rồi nè bộ đấy anh ơi này miền rung miền phi miền khlang phía tây ná lại đi miền kia nào ạ anh hết châu nó lạnh min nè thế bay cho đầy lụa ban thoái nè đây ta lại vay tới nè làm chơi rừng anh ấy đây mình tích cái lô nè chưa ấy vay tới ai vay tới chân vay từ nu ở đây gì á này khla cắt luôn cho đạp pho đó à thế mặc lô mà nè heo vay ăn xi mong tới gì anh ta heo nè ơi đặt bài buồn ngày hơi vay mà đây xi ta mới khla con cắt đây nè bố hạt mà tục chặt phải chơi cái hơn cả đi đại tiệt cái đấy mà đấy công nhận giờ rùa là sao ấy rồi anh đấy tao mà bắp tại anh chạy kia trời mắt mà nơi không đây không à chạy kia nó như nào ọt cô đấy anh mau pin à buộc nhóm nè khả năng tầng pram đào rồi con sẽ thấy rồi mà phải làm á hốt đọt ấy xí dương xông prap anh nè dương chỉ nẹt sạch chăng cừu môn là cung nâu không prey làm hao than nữa mình đai miên nẹt na trôi mau đi na trang mấy trang là na trang mấy để sạch trắng xây bờ sạch màu green nhưng mình trắng nè ta hả chạy chụp ấy chế ta chụp bài mà chan thi kia ấy bốn anh toàn chăn bài đấy xua anh sạch trắng nó mới làm gì nẹt sạch chăng cái hao than nẹt đại smart smart đăng rương rau rư co ở vây nơ lơ lột ní đăng trọng anh cháu anh năng á ý rồi một anh năng là mấy chè là miền riêng ấy mà coi ghê mà mơ là bò anh trai trên khơi nhom đấy là bò mà mơn pram pon chana mấy nè ba pram là tha cừu ta rủ ta sạch chăm ba sạch chiêm biếm lơ cái này thế mà nè đi men sạch chăng sạch chăm à mơ sạch chăm buộc nhom nắng vì muốn nó pliên prey miền mai miền ơi miền ta sẽ bánh trăm thế kia ai đang đa và biết prey đa bánh sao đấy trăm lũi đó á ấy có bánh trâu à sạch cột nó vì miền pom cồn không mình tăng vào phơi trăm món nó tầm nào đứng đó ấy bánh nó còn thề lẹ nó nhom tha từ đâu cột nó mà giờ mà xi từ lụa từ đâu ấy đó ấy ta thấy là chạy toán rồi khơi hay là chua pi nè cái này máu cái thằng nè khla han kê đó con trai giật thấy chui bộ nhóm pì nè màu mà rồi con kia con à cột pom đó nhá ai bắt à con kia đúng à cột pom nó ngọt cột hơi sầm lấp cột hơi vì mình khơi à con nó so với à buộc cột mơ con nó cầm khơi tới vì mình bắt từ na bắt từng vì mình đang chừng rái à na rồi ban về ban đào rô là hôn một đắc lại nâng con trồng rai à na đại sạch pe chả thế con thanh dây tập hiệp chạy đón vô trong râu vì mình khơi cho mình nâng áp bắt cách đó bây giờ tới được có về rồi các bạn anh dây lột na bong phôn na quạt na đại khơi đại rực cô nâng ban anh dây trắng việc
ចឹងនិយាយថាបើលោកនឹងលោកអ្នករើសនឹងលោកឲ្យវិញហើយតែមកពីអាអ្នករើសនឹងវាអត់ខួនវាឲ្យ ឧទាហរណ៍ថាអ្នករើសបានអាណាមិនមកយក អញ អញទៅយកឲ្យទៅណា អញចេះថាអ្នករើវាកំណត់ឆ្កែ អូ ចិត្តបានអញដល់មកមក អូនអូនណែអាទិត្យអាទិត្យអាណាអ្នកកំណើតឆ្កែហ៎ អីខ្ញុំនិយាយអ្នករើនោះទេអ្នករើ ឥឡូវបើសិនជាតាឯង សាច់ចាំនេះសាច់ចាំអូន អូ ចុះ សាច់ មក ចាំ បើសិនជាតាឯងបកែតាឯងគុនគូរមើលថាក្មេងស្រីតាំងពី20ឆ្នាំមុនឥឡូវហ្នឹងមានជីវិតអត់ហើយប៉ុណ្ណាហើយនៅកន្លែងណាបើសិនជាដឹងឲ្យ 20000 ឥឡូវនឹងបាច់តហ្មង 20000លៀប ហើយឲ្យ 20000នេះចុះខ្លួនឯងនេះរកអាវពាក់អំបាននេះ ហ្នឹងឲ្យ 20000 product ឥឡូវនិយាយលេងសើចអីណាចៅតាំងពី19ឆ្នាំមុនណាអាត្មាបានរស់នៅក្នុងព្រៃនេះយូរជាមកហើយមានសត្វថ្មាត គ្រុត គ្រុត ផុសឥឡូវ ណាណាផុស ទេ 19ឆ្នាំវាភ្លេចភ្លាំងដែរ ផងភាសាស្រុកខ្ញុំហៅថាស្រឡាញ់ផុសហ្នឹង អូផុសស្រឡាញ់ CNC សំណើចប្រចាំថ្ងៃ ឥឡូវអញ្ចេះណាតាមិនលាក់បាំងអីទេកាលពី19ឆ្នាំមុនណាមានសត្វគ្រុឌបានហោះចាប់យកក្មេងស្រីម្នាក់គឺកូនសេដ្ឋី នោះមក អើណា តែញអើយ ពេលនោះយកមកហើយគេសត្វគ្រុឌនោះមានព្រានព្រៃបាញ់ធ្លាក់បណ្ដាលឲ្យសត្វនោះស្លាប់បាត់បង់ជីវិត ណែពៀនព្រៃពីក្មេងសង្ហារឿងលុយកម្លាំងខ្លាំងបាញ់យន់ធ្លាក់តញើយនោះគ្រុនខ្ញុំដាក់បាញ់តើ អញ្ចឹង បាទ អឺ ហើយមកធ្លាក់អញ្ចឹងគ្រុនធ្លាក់ចំអាស្រមតា ធ្លាក់ចិត្តអាស្រមតាបានជាលោកតាហើយនឹងអាកាំងឃើញយកក្មេងស្រីនោះយកមកចិញ្ចឹម អាដែងហើយជន់អាចឲ្យយើងអាដែង ណា ជន់អាចឲ្យយើងជន់អាចឯងហើយ ចឹងបានក្លិនភាយភាយចំមកអញ នេះ ឥឡូវក្មេងស្រីដែលចិញ្ចឹមឥឡូវគ្នាមានរូបរាងពណ៌សម្បុរស្អាតបាតណាស់ ហៅមកឲ្យ20000ឥឡូវហ្នឹង ណា តែរើបានមែនអី រើសបាន អូខ្មាទោសខ្ញុំនិយាយមិញលឺលួសអ្នករើណាកំណើតឆ្កែ អូដោយសារកំណើតឆ្កែហ្នឹងបានវាបានមកជួប ឥឡូវសួរថាក្មេងស្រីណាបើសិនយកឲ្យគល់ខ្ញុំយកឲ្យគល់ស្ថិបានលុយចែកគ្នាឲ្យតែ20000ហ្មង កូនសទ្ធិចៃដន្យមានបុរសម្នាក់ហ្នឹង អើយអាណាយកតាណាទៀតអាដែរតាមរកអានោះទៀតអញនឹងងាប់តាមរកទៀតហើយ បុរសម្នាក់រូបរាងសង្ហាស្អាតណាស់ ចង់និយាយថាមុនងាប់បានឃើញមុខមើល បើឆ្ងល់ច្រើនមកអញចាប់ឌីលកំណើត តែស្មានទៅនេះហើយអាណាយកតាណាបាត់ទេហ្នឹង ឥឡូវណាតាសូមប្រាប់ចៅទាំងអស់គ្នាចៅស្រីហើយចៅប្រុសគេបានធ្វើដំណើរទៅមានរបស់គេហើយ និយាយបានចាប់អញមកផុសអំបោះសុកនោះអញ អញថា ចឹងគោលដៅសំខាន់ថាកូននឹងទៅដល់ណាហើយពីណាទៅណាគេដល់ទៅ ជួយហ្មងលឿនហ្មងទៅ អញឌីលកំណើតទៀតឡើយហើយ ហើយមកតបងទៅចៅស្រីនឹងទៅដល់នគរគេទៅដល់វិមានគេហើយគឺវិមានមីក្រូច វាមានលេខក្រូច ក្រូចណា អេនៅណានៅ ក្រូចនេះនោះជួលយើងនោះសេដ្ឋីក្រូចទៅ ថៃក្រូច ស្លាក់ក្រូច ស្លាក់ក្រូច ហ្នឹងអូហើយអើយបាយឃើញនេះវារកឃើញមុនយើងមានប្រាប់យើងមួយម៉ាត់អត្ថថៃហ្នឹង តែតាសូមដាំមួយម៉ាត់ទៀតណាតាមិនទាន់បានប្រាប់រឿងរ៉ាវទេណាគឺ វិញដៃសោះ ចៅឯងទៅ មានថាជឿកំណើតខុសទេអេ អាចចង់សួរបែរចេះតែថៃអ្នកជួលក្បាលយើងនឹង20ឆ្នាំឲ្យដល់រកកូនគាត់តែឥឡូវកូនគាត់នៅផ្ទះគាត់ឲ្យក្បាលយើងមានអីខ្លះក្បាលយើង20ឆ្នាំនេះ ងាប់ផាដើរកាច់ខំដើរចង់មកជីវិតឲ្យស្រាប់តែនៅក្រោយគូត ហើយរឿងរបស់គេសោះនាំគ្នាដើររោដល់អស់ខោអស់អាវចឹង ត្រូវថាសន្យាពាក្យសច្ចៈណាមួយខ្ញុំពួកខ្ញុំទាំងអស់នេះថាលុបលុនចង់បានមាសប្រាក់ពីសិទ្ធិ អើ ស
ស្វែងរកចោលអាណាខ្លួនឯងទាំងស្រុងមកដល់ពេលធ្លាក់ខ្លួនធ្លាក់ផ្លូវអត់ខ្វល់សំខាន់រកឃើញឥឡូវសំខាន់ដឹងថាឃើញហើយប៉ុន្តែនៅចាស់គេរកទៅរកមិនឥឡូវឥឡូវរកតែមិនឥឡូវមិនទៅរកចាស់គេនឹងហ្មងទៅដើរតួកូនធ្វើទៅរើឥឡូវសំខាន់តាសំខាន់គេថាបង្ហាញពីរូបរាងរបស់យើងថា20ឆ្នាំមិនសល់បានថប់ភិនភាកយ៉ាងណាអេមុនទៅអាសុំសួរសបល់អាពូលមួយម៉ាត់តាមិនដែរប៉យហើយទៅអេលងខ្លួនបាត់នៅជាមួយតាដែរតាចេះបល័យថៃតាចេះមកចាប់បំបាំងខ្លួនបំបាំងកាយអត់ឲ្យគេរកឃើញចៅឯងចង់រៀនអត់រៀនឲ្យមេមកសុំបល័យស្នេហ៍ពោះវិញអត់ទៅយកបល័យស្នេហ៍ពោះវិញអត់ទេពួកខ្ញុំកាត់បោសបោអីគេថាពួកគេបោសសង្ស័យពុះត្បូងនៅក្នុងនឹងចឹងឲ្យដែរលើរងប៉ុណ្ណេះហើយអាណាបុកទៅអាបុកទៅឥឡូវតាបុកដល់នេះចៅណាដល់ថ្នាក់ពោះកើតពោះត្បូងហើយបានទឹកដីសុកនេះចៅអត់ចេះទេតាអត់ចេះទេអញអត់ចេះទេអាពោះត្វេកត្បូងនឹងពោះនេះបើសិនជាចៅទៅដល់ហ្នឹងចៅបានប្រយោជន៍គេនឹកឃើញគុណចៅធ្លាប់ដើររកកូនគេអញ្ចឹងគេឲ្យជាមាសជាប្រាក់អីបានដូចបានកាក់ខ្ញុំទិញតង្វាយមកថ្វាយឲ្យលោកតាហ្មងលោកតាត្រៀមខ្លួនងាប់ហើយទៅណាអញមកឲ្យតាដាក់តានីតាងាប់អញនៅយូរហើយភ្លេចមើលតាមើលពាក់សឹកប៊ូស្បែកខ្ពើគេប្រកេនអ្នកមានបារមីសច្ចាំងគេឲ្យដើរជើងសទេផ្ទាល់ដីចេះបានវាស័ក្តិសិទ្ធខ្លាច់មុតបលាដើរប្រមាណ1000ឆ្នាំហើយជើងសទេសុតឥឡូវចង់ដឹងថានេះអាតំណប់ហ្នឹងពាក់ទៅវាកាន់សិលកាន់អីកុំពាក់តាហ៎ណែអានេះទុកធ្វើអានេះយើងទុកត្រាំទឹកឲ្យអាំងស៊ីតាមផ្លូវតាថាគេថាសាច់ចាំងបរិច្ចាគអីចង់និយាយថាខ្ញុំសុំអីបានហ្នឹងបានទាំងអស់សុំអានេះស្បៃគ្របតាមផ្លូវតាអត់ឆ្លៀកខោលីអូទេណានេះតាមិនដបងអីទេកាត់អានេះទៅឆ្អែតហើយចឹងហ្នឹងប្រកែហ្មងខ្លាំងហ្មងចាំខ្ញុំទៅហើយតាខ្ញុំទៅណាសុខភាពល្អណាចៅប្រយ័ត្នប្រយែងតាមផ្លូវណាធ្វើដំណើរតាមផ្លូវកុំសម្រាកឲ្យសោះប្រយ័ត្នមានគ្រោះថ្នាក់យីអីគេនេះថ្ងៃមុខថ្ងៃក្រោយកុំធ្វើអាកំណត់ឆ្កែចឹងទៀតហ៎តាខ្ញុំទៅណាតាទៅស្រួលសុខបាយតាមផ្លូវចាស់ហើយមកយកគាត់កំណត់ឆ្កែចឹងវាមិនសមពួកអានេះតែមិនក្មេងយុបានអីអាត្មា17000ឆ្នាំហើយនិយាយឲ្យមនុស្សស្ដាប់និយាយឲ្យឆ្កែស្ដាប់ហើយនិយាយមួយណាវាច្រើនពេកគេអង្គុយជឿបើខ្ញុំប៉ុន្តែខ្ញុំយកមួយម៉ាត់តែ65ហ្នឹងហើយចាស់ខ្ញុំបន្តិចរំ10000ជាងឆ្កែវាត្រូវហើយមហាសំណើចលេខចៅឯងណាតាប្រមាលមើលអ្នកទាំងអស់គ្នាមានគ្រោះហើយអាត្មាក៏មិនដឹងគ្រោះអីដែរ